្រីចងខ្ពស់នៃក្រសួងអប់រំបានប្រាប់ N N ឲ្យដឹងថាសម្រាប់ការប្រឡងបាក់ឌុបឆ្នាំនេះមានពិន្ទុបាក់ត្រឹមតែ237ឡើងទៅគឺអាចជាប់ជាស្ថាពរហើយបាទមន្ត្រីចងខ្ពស់នៃក្រសួងអប់រំយុវជននិងកីឡាគឺបានឲ្យដឹងថាសម្រាប់ការប្រឡងមជ្ឈមសិក្សាទុតិយភូមិឬបាក់ឌុបដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី24សីហាខាងមុខនេះបេក្ខជនដែលរកពិន្ទុបានចាប់ពី237ឡើងទៅគឺអាចជាប់ជាស្ថាពរហើយបាទគឺជាប់ជាស្ថាពរហើយសម្រាប់ពិន្ទុ237បាទលោករស់សាលីនដែលជាអ្នកណែនាំពាក្យក្រសួងអប់រំយុវជននិងកីឡាបានបញ្ជាក់ថាការកណនីការកណនីពិន្ទុនោះគឺបានមកពីពិន្ទុពេញចំនួន500ដកនិងពិន្ទុលើសចំនួន25រួចចែកជា2ដូច្នេះបេក្ខជនដែលមានពិន្ទុចាប់ពី237ឡើងទៅគឺនឹងត្រូវជាប់ជាស្ថាពរចំណែកឯអ្នកដែលមានពិន្ទុក្រោមនេះគឺត្រូវធ្លាក់បតាមលោករស់សាលីនបានដឹងថានៅឆ្នាំនេះគឺមានបេក្ខជនដាក់ពាក្យប្រឡងត្រឹមតែ83483នាក់តែប៉ុណ្ណោះដែលចំនួននេះគឺទាបជាងឆ្នាំមុនដែលមានបេក្ខជនចោះឈ្មោះប្រឡងសរុបចំនួន91773នាក់បាទនេះសម្រាប់ឆ្នាំមុនបាទតែទោះបីជាយ៉ាងណាក៏ដោយលោករស់សាលីនបានសង្ឃឹមថាសម្រាប់ឆ្នាំ2015នេះនឹងមានបេក្ខជនជាប់ច្រើនជាងឆ្នាំទៅដោយសារតែមានការផ្សព្វផ្សាយនិងបេក្ខជនបានយល់អំពីកំណែទម្រង់នៃការប្រឡងកំណងមកក្នុងនោះក្រសួងបានយកចិត្តទុកដាក់នៅក្នុងការបណ្ដុះបណ្ដាលគ្រូបង្គោលសម្រាប់ការបង្រៀនបន្ថែមទៀតផងបាទនេះជាការលើកឡើងរបស់មន្ត្រីជាន់ខ្ពស់នៃក្រសួងអប់រំគឺលោករស់សាលីនដែលជាអ្នកនាំពាក្យរបស់ក្រសួងអប់រំផ្ទាល់អញ្ចឹងសម្រាប់បន្ទុក237ឡើងទៅគឺជាប់ហើយសម្រាប់បងប្អូនដែលជាបេក្ខជនត្រៀមប្រឡងហើយបញ្ជាក់ផងដែរថាការប្រឡងគឺមាន2ថ្ងៃគឺថ្ងៃទី24និង25សីហា2015ហើយលោកបញ្ជាក់ផងដែរថានៅថ្ងៃ23គឺមានការបិទឈ្មោះបាទបិទឈ្មោះទូទាំងប្រទេសហើយអញ្ចឹងយើងខ្ញុំក៏អំពាវនាវឲ្យបងប្អូនជួយទៅមើលឈ្មោះដែលខ្លួនឯងណាយើងទៅមើលដែលខ្លួនឯងវាច្បាស់ជាងយើងក៏ច្បាស់លេខបន្ទុកលេខតុកច្បាស់ដើម្បីជៀសវាងកុំឲ្យមានបញ្ហាកើតឡើងពាក់ព័ន្ធទៅនឹងការប្រឡងនេះបាទចា៎